ជុំចុងក្រោយទៀតបាទគឺថា5ប្រកួតហើយរួមទាំងថ្ងៃនេះតែម្ដងបាទគឺ5ប្រកួតចុងក្រោយអញ្ចឹងសម្រាប់ដើម្បីជម្រុះកីឡាករ2រូបចេញយើងយកទៅ4រូបបាទឈានទៅប្រកួតនៅក្នុងជុំទី3បាទន័យថាវិលជុំបន្តទៀតអញ្ចឹង4រូបត្រូវធ្វើការប្រកួតម្នាក់3ប្រកួតទៀតបាទក្នុងជុំទី3បាទបាទទាំងនេះគឺថានាំមកជូនលោកអ្នកដោយ K Cement បាទដែលជាស៊ីម៉ង់មានគុណភាពផលិតតាមស្តង់ដារបទដ្ឋានអន្តរជាតិ ISO និងរឹងមាំបំផុតនៅកម្ពុជាហើយ K Cement បាទមានស៊ីម៉ង់2ប្រភេទបាទគឺស៊ីម៉ង់ K Cement និងស៊ីម៉ង់បូក K Cement ហើយសម្រាប់បាទស៊ីម៉ង់ K Cement នេះបាទស៊ីម៉ង់ដែលមានបាវពណ៌ក្រហមហ្នឹងគឺថាប្រើសម្រាប់គ្រឿងបង្គុំសំណង់បាទដែលមានរូបមន្តនិងម៉ូលីគុលពិសេសជាងគេដែលធ្វើឲ្យសំណង់មានភាពរឹងមាំបាទជាប់គុំវងយូរអង្វែងចំណែកឯ K Cement ដែលមានបាវពណ៌ខៀវគឺជាស៊ីម៉ង់ប្រើសម្រាប់ការងារបូកគ្រប់ប្រភេទតែម្ដងធានាថាជញ្ជាំងអគាររបស់លោកអ្នកមានស្នាមប្រេះ 100% ស៊ីម៉ង់បូក K Cement បាទមានម៉ូលីគុលចងជាប់ស្អិតយ៉ាងខ្លាំងបាទដែលធ្វើឲ្យជញ្ជាំងរលោងស្អាតនិងរឹងមាំយូរអង្វែងបាទខ្ញុំបាទក៏សូមជម្រាបជូនផងដែរសម្រាប់គូខ្សែក្រវ៉ាត់បាទទី1នេះគឺអ៊ំសម្រាប់មកពីក្លឹបកងយុទ្ធពលឆាត់កងពលតូចឆាត់យង9 11កងពលតូចបាទតពិសេសឆាត់យង911ជួបជាមួយនឹងមាសចាន់មានមកពីសមាគមកីឡាប្រដាល់ក្រសួងកាពីជាតិក្នុងទម្ងន់60គីឡូក្រាមបាទបាទលោកមនីអ៊ំសម្រាប់នេះ4ប្រកួតបាទចាញ់តែ4ប្រកួតតែម្ដងបាទមាន14ពិន្ទុទេអញ្ចឹងគឺការប្រកួតថ្ងៃនេះគ្រាន់តែជាការប្រកួតដើម្បីបង្ក្រប់កិច្ចតែម្ដងបាទសម្រាប់បាទកីឡាករបាទក៏មានចន្ទមានបាទគេថាមាន6ពិន្ទុដោយសារគេឈ្នះបានមកប្រកួតគេចាញ់3ប្រកួតបាទអញ្ចឹងតាមដានទស្សនាតែម្ដងបាទលោកនេះធ្វើអត្ថាធិប្បាយបន្តិចមើលបាទហើយបើសិនជាមានកំហុសខុសឆ្គងបាទក៏សូមខន្តីឲ្យទៅពីសំណាក់បងប្អូនយើងទុកជាមុនព្រោះថាសម្រាប់លោកមនីគឺថាថ្មីសុទ្ធបាទអញ្ចឹងសូមឲ្យលោកជួយធ្វើអត្ថាធិប្បាយសម្រាប់ការប្រកួតបាទគូប្រដាល់ដណ្ដើមជើងឯកខ្សែក្រវ៉ាត់ទី1បាទសម្រាប់គូទី2នេះរសៀលថ្ងៃនេះតែម្ដងបាទបាទឥឡូវនេះបាទគេកំពុងតែសាក់លបងបាទលោគេថាលោក្បាច់គុណសម្រាប់កីឡាករអមសម្រាប់នឹងមាសចាន់មានបាទប៉ុន្តែលើកនេះបាទគឺជាឱកាសសម្រាប់កីឡាករនីមួយៗដើម្បីឈានសម្រាប់វគ្គជម្រុះសម្រាប់ជុំទី2នេះបើនិយាយទៅមាសចាន់មានបាទគេត្រូវការ3ពិន្ទុទៀតបាទសម្រាប់ការប្រកួតជុំចុងក្រោយបាទកាលការប្រកួតវិលជុំចុងក្រោយនៅក្នុងជុំទី2បាទប៉ុន្តែសម្រាប់តំនឹងខ្សែក្រវ៉ាត់នេះគឺគាត់មិនសូវជាសម្រាប់ដូចគូពិសេសអមាញ់ទេធម្មតាទេបាទត្រូវតែតែនេះមានការប្រុងប្រយ័ត្នពោះណាបាទព្រោះថាមួយមួយបណ្ដាច់ខ្លឹមតែយើងចេះតែវាយគេហៅថាតាមកម្លាំងបាយណាបាទអាហ្នឹងអត់អាចទៅរួចទេបាទជួនកាលដល់ម៉ាំងចុះម៉ាំងឡើងខ្ពស់បាទខុសបច្ចេកទេសខ្លួនស្នៀតបន្តិចនេះបាទបាទនេះអញ្ចឹងឱកាសបាទនៃការឈានទៅប្រកួតដណ្ដើមយកជើងឯងមិនធម្មតាទេបាទព្រោះប្រាក់រង្វាន់ច្រើនបាទបាទម្នាក់ម្នាក់ត្រូវការផ្ចិតចង់បាទការវាយចេញហ្នឹងគឺថាមានវាយតាមរបៀបបច្ចេកទេសហើយមានការប្រុងប្រយ័ត្នខ្ពស់តែម្ដងបាទបាទឥឡូវនេះបាទខាងមាសចាន់មានគាត់សង្គ្រប់ដែរប៉ុន្តែមួយមួយខ្ញុំឆ្លាញ់គេថាអ្នកហាត់កាន់តែយូរគឺកាន់តែធ្នមប៉ុន្តែចេញមួយមួយគឺខ្លាំងតែម្ដងបាទគេមិនសូវឲ្យកម្លាំងចេញច្រើនគេថាចេញច្រើនអត់គេហៅថាវាយអត់ចំគោដៅចេញកម្លាំងច្រើនគឺឲ្យអត់កម្លាំងដែរបាទព្រោះថាយូរមួយយើងយកពិន្ទុតែម្ដងបាទបាទឥឡូវនេះបាទខាងមាសចាន់មានបាទនិយាយរួមទៅការអត្ថាធិប្បាយខ្ញុំវាមិនសូវស្ទាត់ប្រមាណទេប៉ុន្តែយ៉ាងណាក៏ដោយក៏សំទោសពីសំណាទស្សនវិជ្ជាផងដែរព្រោះថាលើកដំបូងមិនសូវជាស្គាល់គេហៅកីឡាករអស់បាទអញ្ចឹងមានតែបងថាគាត់ជួយសម្របសម្រួលអីទេបងអីទេលោកមនីបាទបាទថាធម្មតាថ្មីតាមទស្សនៈនៅការប្រកួតជើងឯកខ្សែក្រវ៉ាត់ជាបន្តទៀតដូចតទៅបាទបាទឥឡូវនេះបាទជាការជួបគ្នានៅក្នុងទឹកទី2ហើយសម្រាប់គូប្រដាល់ដណ្ដើមជើងឯកខ្សែក្រវ៉ាត់ទី1ហើយក៏ជាគូទី2បាទប្រចាំរសៀលថ្ងៃនេះ
បាទបង្គោលក្រហមអមសម្រាប់ជាកីឡាករនៅក្នុងក្លឹបកងពលតូចតពិសេសឆាត់យោក្រុម11ចំណែកមាសចន្ទមានបាទគឺជាកីឡាករនៅក្នុងសមាគមកីឡាប្រដាល់ក្រសួងកាវិជាតិបាទអ្នកទាំងពីរនេះគឺថាត្រូវការឈ្នះបាទរៀងខ្លួនជាពិសេសអ្វីដែលចង់ឈ្នះជាងគេនោះគឺថាមាសចន្ទមានដើម្បីរកឱកាសបាទឈានទៅប្រកួតនៅក្នុងជុំទី3បន្តហើយបើសិនជាចាញ់ថ្ងៃនេះទៀតបាទគឺថាមាន7ពិន្ទុបាទស្មើគ្នាបាទសម្រាប់អ្នកទាំងពីរនេះបើសិនជាអមសម្រាប់ឈ្នះអមសម្រាប់មាន7ពិន្ទុចំណែកឯច័ន្ទមានបាទមាន7ពិន្ទុអញ្ចឹងបាទការសម្រាប់លទ្ធផលពិតប្រាកដថាអ្នកណានឹងឈានទៅប្រកួតនៅក្នុងវគ្គបន្តនោះគឺថាមានបើសិនជាដូចជាបាទកីឡាករថុលមករាអញ្ចឹងបើសិនជាចាញ់បាទភីមបូរ៉ាក៏គេមាន7ពិន្ទុដែរបាទអញ្ចឹងដល់ចាញ់ដូចគ្នានោះ7ពិន្ទុរហូតដល់3អ្នកនោះនេះបើសិនជាអោបសម្រាប់ឈ្នះបាទគេថាមាន7ពិន្ទុរហូតដល់13អ្នកបាទអញ្ចឹងមិនដឹងថាកីឡាករណាដែលមានឱកាសបាទឈានទៅប្រកួតនៅក្នុងវគ្គបន្តបៃស្ដាំចូលចុងដង្ហើមរបស់កីឡាករអោបសម្រាប់រាជៈ1ប្រើកណ្ដាប់ដៃឆ្វេងស្ដាំនេះចាំមានសម្រាប់ទុកជើងក្រោមបាក់ចតុលក៏ប៉ុណ្ណាអូយទុកចំហបានល្អណាស់បាទកីឡាករសោះចាំមានលោកគៀនយ៉ាងម៉េចអាហាអាយ៉ាយេចង់ចេញបាទមកខាងក្រៅសង្វៀនដើរចុះមកក្រោមដើរមើលបងប្អូនលេងយ៉ាងម៉េចហ្នឹងបាទអាចុះលឹងលក្ខខណ្ឌបើសិនតែចុះមកក្រោមមិនដែរអត់អីទេគាត់ចុះដើរលេងតិចបាទហើយឡើងធ្វើការប្រកួតវិញការសម្រាបាទឬក៏ថាជាគេហៅថាក្បាច់សិល្បៈអាមេរិកាសម្ដែងរបស់កីឡាកររបស់យើងបាទតាត់ជើងក្រោមឥឡូវនេះមានចាំមាននៅជាយឹមដើរចូលកាប់ចានជើងស្ដាំមួយបាទឆ្វេងទុតក្រោមបាទបាក់ចន្ទថែមួយទៀតចាប់ជើងបលែងទៅវិញបាទឆ្វេងស្ដាំរបស់កីឡាករមានចាំមានសម្រាប់បាទតាត់ឆ្វេងមួយវិញអាយ៉ាខាវឆ្វេងស្ដាំបុកទៅលើចុងដង្ហើមកណ្ដាប់ដៃស្ដាំថែមឆ្វេងធាក់មួយជើងសងប្រេចឆ្វេងមួយទៀតចូលទៅលើផ្ទៃមុខរបស់កីឡាករបង្គោលខៀវបាទខៀវនៅតែដើរចូលអញ្ចឹងបាទមានចាំមានសម្រាប់ធាក់មិនអោយចូលមកក្បែរតែយ៉ាងណាយើងឃើញថាចូលមកគ្រាកជាប់ទៀតហើយទល់ជើងក៏ទល់មិននៅលោកអាជ្ញាកដាលបបែកអាជ្ញាកដាលនៅក្នុងការប្រគល់លោកននរិទ្ធបាទទើបតែរៀបអាពាហ៍ពិពាហ៍កូនរួចហើយបាទលោកននរិទ្ធអាយ៉ាជង្គង់ឆ្វេងមួយដើរចូលបាទចាប់ទឹកទីពីខ្សែក្រវ៉ាត់នៅក្នុងប្រភេទទម្ងន់60គីឡូក្រាមដណ្ដើមពានរង្វាន់បាទជើងឯងខេស៊ីមិនបានបាទដល់ទឹកទី3ហើយបង្គោលក្រហមអោមសម្រាប់ទីជាកីឡាករនៅក្នុងក្លឹបកងពលតូចតបពិសេសឆាត់យង611បង្គោលខៀវមាសចន្ទមានបាទគឺជាកីឡាករនៅក្នុងសមាគមកីឡាប្រដាល់ក្រសួងកាវិជាតិបាទអ្នកទាំងពីរនេះគឺថាការវាយលុករបស់គេនៅតែបាទហាក់ដូចបាទពីទឹកទី1អញ្ចឹងបាទមិនបង្ខំបាទតាមបាទដំណើរបាទធ្នមខ្លួនបាទដើម្បីបាទតាមជ័យជំនះក៏ប៉ុន្តែអ្នកដែលបានមានឱកាសក្នុងការវាយចេញច្រើនចូលគោដៅគឺថាបានបន្ទុកបាទអាចនឹងដណ្ដើមបាននៅជ័យជំនះបាទអោបជាប់ជង្គង់បាទបដូររៀងខ្លួនបើជង្គង់ឆ្វេងដូចគ្នាដៃនោះលូកផ្ទាស់ដូចថាធ្វើអីគ្នាអត់កើតទេបានត្រឹមតែអុកជង្គង់បដូរលោកននរត់តែជាអាជ្ញាកណ្ដាលក៏មិនទាន់ធ្វើការបំបាយដែរទុកឲ្យអ្នកទាំងពីរនេះញែកចេញដល់ខ្លួនឯងបាទចានជើងឆ្វេងមួយបាទទៅលើកីឡាករបង្គោលខៀវមាសច័ន្ទមានបាទបដូរបាទកណ្ដាប់ដៃឆ្វេងស្ដាំធាក់ទុកមួយជើងវិញកាប់ចានជើងស្ដាំប៉ុន្តែត្រូវបាទអោមសម្រាប់យកកែងដៃរបស់គេបាទកែងដៃឆ្វេងឃុំការពារបាទទុកទម្ងន់ជើងរបស់កីឡាករមាសចន្ទមានបានសម្រាប់ថែមមួយជើងទៀតចាំមានសម្រាប់អូហូយខាវឆ្វេងពីដៃរុលចេញកត់ក្រោមបាទស្របពេលដែលជើងឆ្វេងធាក់គល់ផ្លូវទៅលើកីឡាករមាសចន្ទមានបាទកណ្ដាប់ដៃប្រូទៅក៏មិនបានសម្រាប់ល្អដែរបាទវាយស្ដាំមួយចូលគោដៅល្អណាស់ទុតថែមួយទៀតឃុំការពារលែងជាប់ហើយទុតជើងក្រោមកណ្ដាប់ដៃស្ដាំអូហូយផិតនឹងគល់កជីករបស់កីឡាករបាទអោមសម្រាប់មាសចន្ទមាននៅពេលនេះហាក់បដូរជានៅតែព្យាយាមដើរសំដៅទៅលើកីឡាករអោមសម្រាប់សម្រាប់វាយផ្ដោះខ្លួនបាទទាត់ជើងក្រោមសងមួយជើងវិញថែមមួយជើងទៅទៀតទាត់ជើងក្រោមមួយទៀតស្រុលធាក់មួយជើងបាទក៏ប៉ុន្តែឃើញថាមាសចន្ទមានអត់ទៅណាទេនៅតែព្យាយាមរកិលចូលអញ្ចឹងបាទទាត់ស្ដាំពីរជើងខ្លួនអោបជាប់ចាំមើលបាទអ្នកណាបដូរជង្គង់បានមុនជង្គង់ឆ្វេងរបស់កីឡាករបាទអោមសម្រាប់រួចចេញអ្នកកដាលបាទឲ្យប្រពួតបន្តទៀតចន្ទមាននៅតែដើរចូលបាទកាប់ចានជើងដើមអូយយ៉ាងម៉េចបាទគុណលោកអើយចូលពោះទឹកម្ដាយទៀតហើយចន្ទមាននៅតែព្យាយាមដើរសម្ដៅបាទទាត់ស្ដាំមួយជើងទៀតទៅលើពោះទឹករបស់កីឡាករបង្គោលក្រហមរុលកណ្ដាប់ដៃឆ្វេងមកវិញរុលថែមទាត់ស្ដាំ
ซองตัวเองได้โยดมวยเดี๋ยวไปดิบาสำหรับกีฬาก็มีจันเมียนเกบาสันสันตื้อบาไปตะลือกีฬาก็ออมสำหรับจะไปสันซ้อมประตูประธานเกตเราการชนะบาสำหรับเชียนเดอร์ประกวดในครั้งชุ่มที่ใบบาดมวยปีตรวจกรอมจะล้อกันเอาเราจึงสราสราเดไปช่วยมวยตะลือคลังนั้นก็ทำมีจันเมียนในแต่พิธีเยี่ยมดาวสันตื้อมาตะลือกีฬาก็ออมสำหรับมาทำใบไวโยประตูตรวจสดำมาเชิงล้อนะมาบังคูเคียวเมียจันเมียนซองช่วยปีเชิงตึงมาเชิงซองมาเชิงจับเชิงกรำตัดเชิงมาจับเชิงจับตัดเชิงกรำผมร้องนึงมาเขาทำผมบักจตุลระบักกระลาก็เมียจันเมียนกับปนัยมันปานสบายดีมาฮะเตยเมียจันเมียนตุบจมอมาล้อรึ่งมาฮะมีจันเมียนรึ่งสมโตมาออมสบายที่ยืมจะโลให้แทบแทมเจียนเมียนกระโจนตรวจคราวมาเชิงตะมุนจึงบาดคลั่งในมาร้องไทยมาเชิงเดียนไปเชิงข่าวช่วยสนามบาดโจสนามอะไรบาดตรวจช่วยไทยมาเชิงเดียนดังตามบาดบลัดตีอย่างเลื่อนในมาร้องสำหรับกะลาก็เอาสำหรับไหลลูกตัวเรียงล้วนชึ่งกงสนามระหว่างเอาสำหรับเจียนเมียนตาโจอย่าเอาตาเตียงตะมุนอย่างยิ้มมันมันเรียดีอย่างนั้นกระทันเลยแต่ชี้ยืมดาวสำนักตะลึงกระลาก็ออมสุรายยังกับจานมวยเชิงเทียนบาออมไรคุ้มกาเปียบาล้อโลกระนำใดบาประมาณใดตัวกับบันไดโจลอัดดอลบาจะเล่าเชิงกล่าวตดมวยปีเฮะมาเชิงเทียนมาเลยกระลาก็มีจันเมียนจันเมียนกับจานมาเชิงโจลอัดดอลไปช่วยซองสนามมาได้เว้ยกระช่วยเฮะโอ้โหขาสนามบานมาได้เดียจันเบียนสำไรมาตรวจเชิงกราวมาโรกระนำได้สนามโจตะลึงตีมกกับมันได้กระมวลได้หนึ่งเชิงระบากีสราสราเด้ปีเชิงตุ้นระบากลาก็เมียจันเบียนจงกงเรียงกลวนมกจงกงช่วยสนามมวยตุลโลกนอนรัตได้เจียญากระดาลเย่มากระดาลตีสังเวียนมาการประเทศนี้มาตัวกับทอมประดิษฐ์มกบาปีเคซิมันมาได้ชีสมองพลัดเดินขนมประหิจีนาจักกัมพูชีผลตามสตองดาปัตตานอันตรายเชียด ISO หนึ่งร่มงอมพอดบานในกัมพูชีอมเพลิดบากความโตรผลตพอลผลตในครองสกบาชมวยหนึ่งสมองในเมียนกุนเพียบบาลุงเนี่ยยงตะสางซ่องอันที่ทมทมเตียบปูบามันเข้าบำนองเด้ถือเอาสมองกรุบประเภทร่มงอมกงวงอยู่วังใบแหะมาเชิงโอ้โหโจลอัดดอลนุยเครียไว้บำใบคุ้มระบากลาก็เอาสบายสบายจะเบื่อโชว์ตึงสำลังไปเลยดอกกล้ามแพ็กมาเจอไอ้ยะโอเครบกันแล้วก็เมียจันเมียนมาแต่ออมสำราญอย่างนี้ไปขนองเอาไอ้ท้ายลูกอัญญาขนาดกระดามเบอร์ตะมันสู้ลูกผมไปเพลียมขาช่วยมวยไปแทบตัดกล้ามมวยซองไปเนี่ยมาเจอมาเลยเมียจันเมียนโอ้โหจันเมียนประตูตะลุยจงนังฮามาพัดบานังจงนังฮามรบกันแล้วบ่าโดยเฉพาะส่งมาลุลุสรีนี่กันยะตามนันเตียสนาในตึกปนัดพรวดสำหรับกุ๊กสายกระวัดระเวียงอ้อมสำหรับหนึ่งมิชันเมียนไอ้เคยจำมิชันเมียนมันคือกวาดสังครบนะผู้กวาดตาตั้งแต่สไปโรปันตุดำไปอยู่ปตรกาไปประตูปันทุ่มไม่บ้านดำไปเมียนอกะในครองการดำเตชียนเตอร์พูดในน้องชุ่มมันต่อปาลานี่มาตุสนาตึกติปรามมาได้จะตึกปราดพรอดเรียงเกลากอมังคุลกับหอมอ้อมสำหรับมาหนึ่งมังคุลเขี้ยวมิชันเมียนอย่างน่าเลยนะเมียจันเมียนในแต่พี่ยืมสะทอมจังเอาสำราญบาดยืมเมื่อยตดช่วยแทมจับจึงจับจึงจับจึงมุกนึ่งยืมกระได้แล้วบาดจึงสะดามมันไม่ได้เยี่ยมร้องนั่งเป็นเล่นไม้บาดเมื่อตั้งดูอย่างมันสู้มาตดได้เหมือนบานมันตุ้งกอกเชิดมาสำหรับเวลาคอมเมียจันเมียนติดตามเอาสำราญบำลักตีอย่างเลื่อนบาดโยช่วยโยสะดามบาดเคยยังกับจานก็โจลดอได้เฮียไทยมาเลยกะลาก็มีจันเมียนดาโจลจันเมียนตดสนามมวยรองจวบไปสนามมวยเดียดมาใบคุ้มระหว่างกะลาก็เอาสำราญจันเมียนโยลจุกงมาสนามไทม์ช่วยกับบรรดาตระบาลลูกอัญญากนาใหญ่มาบำใบให้เอาทุกการประกวดมันต่อใบในที่จงกรอยสำหรับการชูครีระเบียงกะลาก็กู้ประดาลจึงไอ้สายกระบาดเคซิมันมาตีมวยมาให้ก็จะกู้ตีปีประจำบราซิลทั้งไอ้สายนี่มาหนึ่งกับปงแต่มาชี้เยี่ยมเรียงรัวหน่อยดาวสำดาโอ้โหก็นับได้สนามไว้จอมบ่าไว้คล้ายเดรชเวบาช่วยไทยมวยปีไอ้ยะไอ้ยะไอ้ยะอย่างไม่อีมาโยบางจงดังฮัมบาคาอ้อยเมียจันเมียนไหมอ้อมสำไรบาประหยัดขมาเกนะขนมตักติปรามบาคาตุกทำไมอ้อย
ឈ្នះចាញ់ត្រឹមតែបន្ទុបានហើយហើយសន្លប់អើយបាទអីយ៉ាអីយ៉ាបាទបដោយអីបាទចិលបើកទ្រូងឲ្យវាយលេងមើលកម្លាំងដៃ5ទឹកនឹងវាយខ្ញុំសន្លប់អត់បាទតាមពិតទៅអោមសម្រាប់គេចង់សាកមើលទម្ងន់ដៃរបស់កីឡាករមានច្រើនមានដែរចូលមកដល់ទឹកទី5ហើយតើកម្លាំងដៃនឹងនៅមាំប្រមាណណាវាយចូលគោដៅនឹងអាចសន្លប់បានអត់បាទអញ្ចឹងខ្ជិលបាទបើកទ្រូងឲ្យវាយក៏មិនដែរវាយមិនចូលទៅទៀតព្រាក់មួយវាយខៅស្ដាំព្រាក់មួយជង្គង់ឆ្វេងលោកននរត់ស្រែកបាទចង់ផ្លត់សម្លេងឲ្យបំបែកបាទអ្នកទាំងពីរចាប់ជើងជាប់ទៀតហើយវាយចូលចង់ទៅហាមជង្គង់ឆ្វេងបុកតែមទាត់ស្ដាំមួយជើងសងក៏មិនដែរបាទទាត់ហៅទាំងទាត់បាទដូចជាអត់មានកន្លែងមិនសំខាន់បាទមិនសំខាន់ហើយដូចជាមិនធ្ងន់ទៅទៀតជើងដូចជាស្រាលទៅតែម្ដងបាទយើងនៅសល់តែប្រហែលវិនាទីទៀតទេបាទជាប់បាត់ទៅហើយបាទអញ្ចឹងបន្តិចទៀតនឹងបានជ្រាបថាតើមាសចន្ទមានឬក៏អោមសម្រាប់បាទនេះទទួលបានជ័យជំនះហើយបាទចៅក្រមផ្ដល់ពិន្ទុទៅលើកីឡាករទាំងពីរនេះបាទមានលោកខុនច័ន្ទគុណវឌ្ឍបាទលោកគ្រៀលពុធីលោកព្រំសភាលោកនិនមន្តីហើយនិងលោកម៉ាក់សមឿនបាទសម្រាប់ជាចៅក្រមវ័យក្មេងរូបស្រស់ស្រស់សង្ហាបាទបាទហើយឆ្លៀតឱកាសនេះខ្ញុំបាទក៏សូមអរគុណដល់ Kishimen ដែលជាក្រុមហ៊ុនផលិតស៊ីម៉ងគុណភាពខ្ពស់លំដាប់ស្តង់ដារអន្តរជាតិ ISO និងរឹងមាំបំផុតនៅកម្ពុជាអញ្ចឹងយើងគ្រប់គ្រងនៅផលិតផលផលិតនៅក្នុងស្រុកហើយ Kishimen គឺមានពីរប្រភេទស៊ីម៉ង Kishimen និងស៊ីម៉ង Bo Kishimen ដែលជាស៊ីម៉ង1កាគង់វងរឹងមាំយូរអង្វែងជាពិសេសស៊ីម៉ង Bo ធ្វើឲ្យអាគីរបស់លោកអ្នកគ្មានស្នាមប្រេះ 100% ហើយគុណភាពស្អិតបានយូរខ្លាំងរឹងមាំជញ្ជាំងរលោងស្អាតរឹងមាំយូរអង្វែងផងដែរបាទបាទឥឡូវនេះបាទចាំមើលលទ្ធផលយ៉ាងណាសម្រាប់ការជួបគ្នារវាងកីឡាករទាំងពីរ5ទឹកពេញបាទអមណាច់ឬក៏មាសចន្ទមានបាទដូចនេះមាសចន្ទមានបាទមង្គលខៀវជាកីឡាករនៅក្នុងសមាគមកីឡាប្រដាល់ក្រសួងការពារជាតិបាទឈ្នះពិន្ទុកីឡាករអមសម្រាប់មកពីក្លឹបកងពលតូច